ខ្ញុំបាទសូមគោរពសម្តេចលោកជំទាវអាយដាមអ្នកញ្ញាលោកជំទាវអស់លោករសេនកញ្ញាជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនផ្ដល់ជូននៅសេវាកម្មឥតគិតថ្លៃនៅក្នុងការស្វែងរកបងប្អូនប្រជាជនកម្ពុជាដែលបានបាត់ខ្លួននៅក្នុងសម័យសង្គ្រាមឬក៏បានបាត់ខ្លួនដោយមូលហេតុផ្សេងៗជាច្រើននៅក្រោយសម័យសង្គ្រាមបងប្អូនប្រិមិត្តទូរទស្សនិកជនអាចតាក់ទងមកកាន់កម្មវិធីតាមរយៈលេខទូរស័ព្ទ0975097097កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនគឺមានការចាក់ផ្សាយនៅអគ្គនាយកដ្ឋានវសុនិងទូទុបាយ័ននៅរៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង18និងចាក់ផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃពុធវេលាម៉ោង13:30នាទីបាទពិសេសសូមទស្សនិកជនរងចាំស្ដាប់ការប្រកាសស្វែងរកសាច់ញាតិរបស់កម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនតាមរយៈវសុបាយ័នជារៀងរាល់ថ្ងៃកម្មវិធីមនុស្សធម៌នេះមិនមែនជាសបិនត្រូវបានបង្កើតឡើងក្រោមកិច្ចសហការរបស់អគ្គនាយកដ្ឋានវត្តសុនិងទូរទស្សន៍បាយ័ននិងក្រុមហ៊ុនទូរស័ព្ទមិត្តហ្វូនសម្រាប់កម្មវិធីនៅក្នុងពេលនេះភ្ញៀវកិត្តិយសដែលបានចូលរួមគឺលោកអញ្ជើញជាលើកដំបូងនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងដែលលោកបានចាកឆ្ងាយពីទឹកដីកំណើតរយៈពេលជាង30ឆ្នាំមកហើយលោកបានចាកចេញពីទឹកដីកំណើតនៅពេលដែលលោកមានអាយុ3ខែក្រោមការសង្គ្រោះពីអង្គការកាណាដាប្រចាំនៅក្នុងប្រទេសកម្ពុជាសម្រាប់កម្មវិធីនៅក្នុងថ្ងៃនេះយើងបានអញ្ជើញភ្ញៀវកិត្តិយសមួយរូបដែលលោកទើបតែវិលមកស្រុកកំណើតជាលើកដំបូងដែលលោកបានចាក់ចេញពីទឹកដីកំណើតរយៈពេលជាង30ឆ្នាំមកហើយលោកបានចាក់ចេញពីទឹកដីកំណើតនៅពេលដែលលោកទើបតែមានអាយុ3ខែប៉ុណ្ណោះនៅក្នុងខែមេសាឆ្នាំ1975ទៅកាន់ប្រទេសកាណាដាក្នុងនាមជាកុមារកំព្រាក្រោមការជួយសង្គ្រោះពីអង្គការកាណាដាប្រចាំនៅប្រទេសខ្មែរតើដំណើររឿងនៃជីវិតលោកយ៉ាងណាខ្លះនិងអារម្មណ៍នៅពេលដែលលោកបានមកកាន់ទឹកដីកំណើតម្ដងទៀតយ៉ាងណានោះនាពេលនេះពីកម្មវិធីសូមនាំអារម្មណ៍ទស្សនិកជនមកជួបនឹងលោកផ្ទាល់តែម្ដងបាទសូមគោរពអញ្ជើញជំរាបសួរជំរាបសួរយើងខ្ញុំសូមធ្វើការខន្តីអភ័យទោសដោយសារតែលោកមិនបានចេះនៅភាសាខ្មែរប៉ុន្តែគឺលោកសាវរីដែលអញ្ជើញមកពីប្រទេសកាណាដាជាមួយនឹងគាត់ហ្នឹងគឺលោកអាចបកប្រែជាភាសាខ្មែរជូនដល់គាត់បានបាទសូមគោរពនឹងជំរាបសួរម្ដងទៀតបាទជំរាបសួរបាទជំរាបសួរលោកមានឈ្មោះអីដែរគេលើតណូអាខ្ញុំឈ្មោះកឹមអ៊ីណាងកឹមឈ្មោះម៉ាណាប៉ាត់សានតើឈ្មោះនេះជាឈ្មោះកំណើតរបស់លោកមែនទេម៉ាណាប៉ាត់សានជាតំណងដីសោះបាទតើការរស់នៅប្រទេសកាណាដាមានស្ថានភាពយ៉ាងណាដែរគេលេតាវីអូកាណាដាលីកនឌីសិនវីពូទ្វាជេស៊ូត្រេត្រេព្រីវីលេជីដាវ័រអេតេអាដុបតេអាឡាជដេ3មួet puis par ma mère Ghislaine qui est ici et puis par mon père André et puis voilà très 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 chanceux d'être d'avoir été adopté à l'âge de 3 mois voilà donc le cœur นี้គាត់ថាគាត់គឺថាមានកិត្តិយសហើយសំណាងធំណាស់ដែលពេលកើតក្នុងសង្គ្រាមអាយុ3ខែគាត់កើតនៅពេទ្យផាងាងាមរួចតែដល់ក្មេងកំព្រាបានសំណាងមានម្ដាយ Ghislaine អាយសខាងនោះបានយកទៅចិញ្ចឹមនៅស្រុកកាណាដាបាទបាទតើលោកដែរគិតទេថាថ្ងៃណាមួយលោកនឹងអាចវិលត្រឡប់មកស្រុកកំណើតនេះវិញដែរតើ déjà pensé avoir l'espoir de revenir au pays un de ces quatre បាទបាទខ្ញុំកំពុងរៀនខ្មែរអូបាទញ៉ាងជា oui
Ben en fait, maintenant, c'est la première fois qu'on revient au Cambodge, et puis après 37 ans, et puis j'étais, quand je suis né, j'ai été amené dans un orphelinat. Dans un orphelinat, et puis, où est-ce que c'était deux sœurs, Anna et Héloïse Charret, qui sont ici. OK? Héloïse en premier en mauve, Héloïse en mauve, Anna en blanc, qui s'occupait de l'orphelinat. Le Canada House, qui était sur Monivong, et puis 67, je crois. 460. 467, enfin. Et puis, elles se sont occupées de, on peut voir la photo ici, de 55 bébés orphelins. Et donc, elles nous ont sauvé la vie, définitivement. គុណទៅដល់លឺអេលូវីសហើយអាណានៅនោះដែលជាមកសាម 37 ឆ្នាំមុនតែឃើញរូបនៅនេះបាទបាទក្មេងពីរនាក់បងប្អូនអាយុ 20 ឆ្នាំឬ 23 ឆ្នាំក្រុមសង្គ្រាមគ្របបែកងឿមិនបោះបងកុមារសងគ្រោះចោលទេហើយគឹមពីគាត់កើតមកស្រុកយើងមានសង្គ្រាមខ្លាំងណាស់ធ្លាក់គ្របបែករុកកែតអីម្នាក់ម្នាក់រត់អស់ក៏ប៉ុន្តែទូតពួកអាកៀងមិនរត់អស់ ក៏ប៉ុន្តែអាណាហើយអេលវីសក៏ថាងឿញនិយាយថាខ្ញុំមិនបោះបង់កុមារសងគ្រោះចោលទេគាត់ចិញ្ចឹមកុមារសងគ្រោះនឹងមាន 50 ឆ្នាំអ្នកពេលគាត់មកដល់ពីខែវិជ្ជការធ្នូមកពាត់ 96នឹងដែរມັນຕອນនៅដំណាក់អង្គមសីគាត់នៅអូទែលសិនដល់ក្រោយមកប្រមូលកុមារសងគ្រោះនឹងបាន 50 ឆ្នាំអ្នកតែគេជួយថែរក្សាបាទបាទដោយសារគឺថាកញ្ញាទាំងពីរអ្នកនឹងចិត្តខំត្រមមិនរត់ចោលស្រុកមិនរត់ចោលក្មេងបាទបានគឹមនឹងមានសំណាងរួចខ្លួនមកឥឡូវនឹងទៅ 50 ឆ្នាំអ្នកបានចេញទៅក្រៅបាទ Connais-tu un peu ton histoire de vie depuis le début? Un petit peu. Dans le sens où nous étions dans l'orphelinat de Canada House. Et puis, Anna puis Héloïse avaient reçu l'ordre à plusieurs reprises de retourner au Canada. Et puis, elles se sont levées et puis elles ont tout le temps dit non, on ne reviendra jamais sans nos enfants. Et puis, ça, c'est, c'était juste avant, on parle de janvier 1975 à fin mars 1975, juste avant que les Khmers rouges prennent la capitale en otage. ដឹងដំណឹងនេះគឺថាម្ដាយធွာទាំងពីរអ្នកនឹងនិយាយប្រាប់ហើយពេលគាត់កើតមកគេបោះបង់ចោលឬអីនៅក្នុងពេទ្យគេយកមកចិញ្ចឹមនៅកុមារសងគ្រោះនឹងហើយជាមួយកូនអ្នកទាំងអស់នឹងដែរហើយគាត់ដឹងថាពេលនឹងច្បាំងនៅបំពេញអស់អីញ៉ាំហើយធ្លាក់គ្រាប់បាយគ្រប់ក៏ប៉ុន្តែអាណាហើយអេលវីសងឿថាទេខ្ញុំមិនបោះបង់កូនចោលទេ ងឿនៅនឹងឋានទូកយូខេអាមេរិកនៅអាមេរិកនៅអីគេចេញអស់ហើយគេសរសេរសម្បត្តិឲ្យបញ្ជាឲ្យចេញគុណនៅមិនព្រមចេញងឿដល់ពេលងឿចេញនឹងហើយទ្រាំមិនចេញបានកាណាដាសុកចិត្តបញ្ជូនកប៉ាល់ហោះមកយកកូននឹងហើយបាទអញ្ចឹងហើយបានគាត់នឹងគុណពីរនាក់នេះហើយដែលងឿជួយជីវិតគាត់បានបាទបាទ តើលោកមានក្តីសង្ឃឹមទេថាថ្ងៃណាមួយលោកនឹងបានជួបជុំជាមួយនឹងគ្រួសារនិងសាច់ញាតិរបស់លោកនៅលើទឹកដីកំណើតនេះ Aurais-tu un peu d'espoir, peut-être un jour tu retrouves un peu la famille, tes parents sur le sol cambodgien? Bah. On a sur cette photo tous les enfants qui ont été adoptés. Et puis, on a aussi les gens qui ont travaillé avec Anna puis Héloïse à l'orphelinat. Donc,
avec cette opportunité-là aujourd'hui, ben, il y a peut-être des gens qui vont pouvoir se reconnaître et puis dire « Ah, je connais telle personne. » Et puis peut-être qu'il y a quelqu'un qui aussi pourrait dire « j'ai donné naissance à un enfant nommé Manapatsan un 6 janvier 1975. Voilà. » Qui c'est? Voilà. God. ទុកចិត្តដែរពួកអីគាត់អាយុ3ខែចំណោមក្មេងនឹងអស់ហ្នឹងនឹងថាពិវត្តគាត់មកពីណាអ្នកណាថែងធ្លាប់ទៅធ្វើជួយកុមារសងគ្រោះហ្នឹងពួកឯងកុមារសងគ្រោះហ្នឹងនៅក្រោយដំណាក់សម្ដេចចំការមនគេហៅចំការកុមារដំណាក់កុមារសីដំណាក់កុមារសីហ្នឹងគឺថាផ្ទះពីដើមជាផ្ទះលួងមកសំណាក់ហ្នឹងទៅលេងហ្នឹងហើយដល់ក្រោយទៅពេលច្បាស់ពេលអីហ្នឹង ក៏មានឱកាសទៅនៅក្នុងហ្នឹងដល់អញ្ចឹងទៅគឹមតែកើតថ្ងៃ6មករាមកព័ន្ធ666ហ្នឹងសង្ឃឹមថានិយាយតាមទូរទស្សន៍បាយ័នហ្នឹងមានឪពុកម្ដាយឬអ្នកណាថាអីជំនាន់ហ្នឹងខ្ញុំមានកូនមួយកើតថ្ងៃ6មករាមែនពេលតែថ្ងៃងាមអាចមករកឃើញរួចបោះបង់ចោលយកទៅនៅក្នុងកន្លែងចិញ្ចឹមកូនហ្នឹងដល់អញ្ចឹងគាត់ថាគាត់ថា as a hope, as a poor, as a man, you can't get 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 a man, you